Hello ladies and gentlemen welcome to the Guy Channel ហើយនេះគឺជាភាពបន្តនៃរឿងដើម្បីរស់របស់យើងអូខេបាទយើងឃើញថារឿងរបស់យើងកំពុងតែល្អមើលទៅហើយវាក៏ឈានមកដល់ទីបញ្ចប់ដូចគ្នាបើតាម admin ស្មានប្រហែលជានៅសល់ត្រឹមតែ2វីដេអូអីទៀតហ្នឹងគឺចប់ហើយគ្នាយើងដូច្នេះហើយមុននឹងចាប់ដើមគ្នាយើងកុំភ្លេច like subscribe ឲ្យ admin ម្នាក់មួយផងឬក៏អាចបើកាហ្វេ admin ក៏បានដែរហើយបើឃើញពាណិជ្ជកម្មលោតកុំអត់រំលងអីណោះឥឡូវកុំឲ្យខាតពេលវេលាច្រើនតោះចាប់ដើមចាប់ដើមនៅភាពមួយនេះសាច់រឿងបង្កើតទៅការរយៈពេល10ថ្ងៃមុនពេលដែលថ្ងៃកើតហេតុនៅផ្ទះសម្ងាត់នៃក្រុមហ៊ុន Hyochang Group នៅលើដំបូលអគារ YJ ដែលជនរួមជាមួយនឹង Brandon ក៏បាននិយាយពិភាក្សាគ្នាដែលអត្ថន័យក្នុងការសន្ទនាគឺបញ្ជាក់ថាដែលជនតួឯករបស់យើងគឺមិនទុកចិត្តទៅកាន់ Brandon ក្នុងការបថុយធ្វើជានុយនោះទេក៏ព្រោះតែគេពិតជាបារម្ភពីសុខភាព Brandon ខ្លាំងមែនទែនតែយ៉ាងណាក៏ដោយក៏ Brandon របស់យើងនៅតែទទួលចង់ធ្វើដដែលហ្នឹងគេក៏បានប្រាប់ទៅកាន់ដាជនវិញថាមិនបាច់ឲ្យគេនឹងបារម្ភពីខ្លួនទេហើយគេក៏មិនអាចទៅស្លាប់នៅកន្លែងនោះបានដែរដូចនេះហើយអ្វីដែលគេចង់បានគឺសមត្រឹមតែដាជននឹងជឿទុកចិត្តទៅលើគេតែប៉ុណ្ណោះអូខេឥឡូវកាន់មកកាន់បច្ចុប្បន្នវិញនៅពេលនេះយើងឃើញថាក្រុមសន្តិសុខទាំងអស់ក៏បានបង្វែរគោលដៅសម្រុកចូលទៅវិវាហាមកកាន់ក្រុមប្រនដងដែលកំពុងធ្វើជំនួយបញ្ឆោតនឹងឯងដូចនេះហើយហត់ឆាបយុទ្ធគ្នាក៏បានកើតឡើងតែថាក្រុមសន្តិសុខពិតជាច្រើនដូច្នេះហើយប្រនដងរត់ជាមួយគ្នាពិតជាពិបាកទប់ទល់ខ្លាំងមែនទែនរីឯដាជនរួមជាមួយនឹងគ្នារបស់គេនៅពេលឃើញទស្សនវិជ្ជាមួយនឹងក៏មានការព្រួយបារម្ភខ្លាំងណាស់ដែរប្រូយស៊ូក៏បំរុងនឹងចេញទៅជួយក៏ប៉ុន្តែត្រូវបានប្រូគីម៉ុនហាមឃាត់ក៏ព្រោះតែបើសិនពួកគេចេញទៅពេលនេះប្រកាសជាស្លាប់ទាំងអស់គ្នាមិនខានទេលើដូចនេះហើយដែលជាហេតុធ្វើឲ្យប្រូយស៊ូពិតជាមានកំហឹងខ្លាំងមែនទែនព្រោះបីនោះដាជនក៏បានមកឃាត់នៅចំនួនរបស់អ្នកទាំងពីរដោយប្រាប់ទៅកាន់ពួកគេថាហើយលើនេះពួកយើងគ្មានជំរឿននោះទេមានតែបន្តធ្វើទៅតាមគម្រោងតែប៉ុណ្ណោះបន្ទាប់ពីនិយាយស្រស់ស្រួលគ្នាហើយក្រុមរបស់តួឯកក៏ចាប់ផ្ដើមយុទ្ធនាការធ្វើទៅតាមផែនការរបស់គេបន្តនឹងឯងដោយឡែកបើយើងកលេចទៅកាន់បន្ទប់របស់ CEO ក្រុមហ៊ុននេះវិញនៅក្នុងគណៈពេលនេះយើងឃើញថាអាប៉ែសុនយ៉ូដែលជា CEO ពិតជាមានការភ័យខ្លាចមែនទែនមូលហេតុក៏ព្រោះតែគំនិតដែលគេគិតថាមានឃាតករចង់មកសម្លាប់ខ្លួននៅពេលនេះគឺវាបានកើតឡើងពិតមែនហើយបើយើងកលេចទៅកាន់សន្តិសុខម្នាក់ទៀតដែលនៅក្បែរហ្នឹងក៏បន្តយកកំបិតប្រជុងទៅកាន់អាប៉ែយូសងមិនព្រមលេងនោះឡើយចំណែកអាប៉ែយូសងក៏ចាប់ដើមនិយាយថាឯងកូនណាតែដោះលែងខ្ញុំទៅទើបអាចការពារទៅកាន់ម្ចាស់របស់ឯងបានប៉ុន្តែសន្តិសុខម្នាក់នោះគឺមិនព្រមស្ដាប់គេនោះទេហើយគេក៏មិនទុកចិត្តទៅកាន់អាប៉ែយូសងនោះដែរទេសោតបើយើងកលេចទៅកាន់មុំបន្ទប់យើងឃើញថាអាប៉ែហ៊ុនយ៉លដែលជាប្រធានសន្តិសុខពេលនេះបានកំចាត់ទៅកាន់ក្រុមបះបោឡើងរៀបដូចកទេដែលមិនអាចឲ្យពួកគេចូលទៅធ្វើឃាត CEO ក្រុមហ៊ុនរបស់គាត់បាននោះឡើយទេសោតបើយើងកលេចទៅកាន់អគារពាណិជ្ជកម្មក្រុមហ៊ុន Hyochang Group វិញកូនចៅរបស់អាតាយូជីនក៏បានប្រាប់ទៅកាន់គេដែរថាប៉ែហ៊ុនយ៉លដែលជាប្រធានសន្តិសុខការពារ CEO ក្រុមហ៊ុនមិនមែនជាមនុស្សធម្មតានោះទេគេត្រូវបានគ្រប់គ្នាហៅថាសត្វចម្លែកតែម្ដងណាមួយកម្លាំងសន្តិសុខដែលងើបបះបោរបស់ពួកគេហ្នឹងក៏មានចំនួនតិចជាងចំនួនសន្តិសុខដែលការពារទៅកាន់ CEO ទៀតហើយនេះគេដូចជាគ្មានសង្ឃឹមថាឈ្នះតទៅសោះចំណែកអាតាយូជីនក៏ចាប់ផ្ដើមសើចនឹងបានប្រាប់ទៅកាន់គេវិញថាហើយធ្វើកំភៃមើលមុននឹងយើងរៀបចំផែនការមួយហ្នឹងយើងគិតគ្រប់ជ្រុងជ្រោយអស់ហើយយើងក៏បានបញ្ជូននៅមនុស្សពីរនាក់ដែលមានសមត្ថភាពខ្លាំងពូកែអាចតបទល់ជាមួយនឹងអាប៉ែហ៊ុនយ៉លបានដូចគ្នាហើយបើមានវត្តមានមនុស្សពីរនាក់នឹងហើយយើងហ៊ានធានាតែម្ដងថា CEO ប្រកាសជាស្លាប់នៅក្នុងថ្ងៃហ្នឹងមិនខានឡើយអូខេកាត់មកកាន់សមរភូមិវិញនៅពេលនេះយើងក៏បានឃើញនៅក្រុមសន្តិសុខបានវាសម្រុកទៅកាន់បរិបពីរនាក់ដូចគ្នាដែលបរិបពីរនាក់នឹងហើយគឺជាមនុស្សដែលអាតាយោជិននិយាយមិញហ្នឹងឯងទេសោតគ្រាន់តែឃើញមនុស្សកំពុងសម្រុកចូលមកកាន់ពួកគេអាពីរនាក់ហ្នឹងក៏ចាប់តាមសម្លេះទៅកាន់អ្នកតគ្នាយ៉ាងព្រៃផ្សៃផងដែរដូចនេះហើយ admin សូមប្រកាសឈ្មោះរបស់អ្នកទាំងពីរដែលអាប៉ែសក់វែងកាន់កបិតហ្នឹងឈ្មោះថាកាងអ៊ីលសុងគឺជាមេថ្មីរបស់ក្រុមហ៊ុនកាងឈុលចំណែកអាប៉ែសក់ខ្លីដែលមានអាវុធនៅក្នុងដៃរបស់គេហ្នឹងឈ្មោះថាអាហ្វាដែលគេគឺជាប្រធានក្រុមទាហានស៊ីឈ្នួលដេមេតូសដូចនេះហើយសមត្ថភាពរបស់អ្នកទាំងពីរមិនមែនលំយកទៅលុយនោះទេដែលគោលដៅរបស់គេមកកន្លែងហ្នឹងគឺដើម្បីសម្លាប់ CEO របស់ក្រុមហ៊ុន Hyochang Group យកតែម្ដងហើយបើយើងមើលទៅកាន់ដំណើររបស់គេដើរមកដល់កន្លែងណាគឺមនុស្សដេកស្លាប់នៅកន្លែងហ្នឹងតែម្ដងមួយសន្ទុះក្រោយមកអ្នកទាំងពីរក៏ចាប់ដើមមកដល់បន្ទប់ចុងក្រោយហើយពួកគេក៏បានប្រទះឃើញជាមួយនឹងអាប៉ែហ៊ុនយ៉លដែលជាប្រធានសន្តិសុខនៅកន្លែងមួយហ្នឹងផងដែរគ្រាន់តែពួកគេមកដល់ភ្លាមយើងឃើញថាកូនកបិតរបស់អាប៉ែហ៊ុនយ៉លក៏បានហោះទៅកាន់ពួកគេបាត់ទៅហើយបើមើលទៅកាន់អាប៉ែហ៊ុនយ៉លនៅពេលនេះគេក៏បានប្រើល្បឿនស្ទុះជាកបិតតែគូរបស់ខ្លួនវិវហាទៅកាន់អ្នកទាំងពីរលាន់សូទៅឆ្វាច់ផងដែរហើយអាទិដ្ឋភាពមិញហ្នឹងបើសិនបើអាពីរអ្នកនោះយកអាវុធមករារាំងមិនទាន់ទេច្បាស់ណាស់កករបស់គេប្រកបជាដាច់ចេញពីក្បាលមិនខានឡើយអាប៉ែហ៊ុនយ៉លក៏បានងាកមកនឹងបាននិយាយថាបើសិនជាយើងនៅឈរកន្លែងហ្នឹងពួកឯងទាំងពីរគ្មានថ្ងៃដែលអាចសម្លាប់ទៅកាន់ CEO របស់យើងបានទេចំណែកអាពីរអ្នកនោះចាប់ដើមគិតហើយថាល្បែពួកគេម្នាក់មិនអាចប្រៀបស្មើជាមួយនឹងអាប៉ែហ៊ុនយ៉លបាននោះទេហេតុនេះពួកគេក៏ចាប់ដើមសញ្ញោភ្នែកគ្នានឹងបានស្ទុះសម្រុកចូលវិវាហាទៅកាន់អាប៉ែហ៊ុនយ៉លព្រមគ្នាតែម្ដងដែលនៅពេលនេះយើងឃើញថាម្នាក់កាប់ឆ្វេងម្នាក់កាប់ស្ដាំដែលបណ្ដាលឲ្យអាប៉ែហ៊ុនយ៉លក៏ពិបាកទប់ទល់ដូចគ្នារួចគេក៏ចាប់ដើមមានរបួសបន្តិចផងដែរហើយតាមរយៈការ combo របស់អ្នកទាំងពីរនៅពេលនេះពួកគេក៏អាចយកកំបិតទៅភ្ជង់កករបស់អាប៉ែហ៊ុនយ៉លបានសម្រេចប៉ុន្តែបើយើងក៏លេចទៅកាន់ទឹកមុខរបស់អាប៉ែហ៊ុនយ៉លគឺពិតជាមើលខ្លាំងមែនទែនហើយអ្នកទាំងពីរនោះក៏ប្រហែលជាភ្លេចហើយថាខ្ញីកាន់តែចាស់គឺកាន់តែហើដែលជាហេតុបណ្ដាលឲ្យ
អាប៉ែហ៊ុនយល់ក៏ចាប់ផ្ដើមបញ្ចេញនៅកំបិតស្នេហ៍របស់ខ្លួនប្រើលបឿននៅជំនាញរបស់គេធ្វើការបំផ្លាស់ទីខ្វាយទៅកាន់ពួកគេលន់សូតាឆ្វេងឆ្វាយផងដែរដែលជាហេតុធ្វើឲ្យអ្នកទាំងពីរក៏ចាប់ផ្ដើមមានរបួសសោះសាច់ដូចគ្នាបន្តមកប្រូពីរគ្រឿងក៏ចាប់ផ្ដើមគិតទៀតហើយថាបើសិនបើការបញ្ចុះនៅតែបន្តច្បាស់ណាស់ពួកគេទាំងពីរមិនអាចយកឈ្នះទៅកាន់អាប៉ែហ៊ុនយល់ម្នាក់នេះបាននោះទេដោយនេះពួកគេត្រូវតែមានម្នាក់នៅតុបតល់ហើយម្នាក់ទៀតត្រូវតែទៅសម្លាប់ CEO ក្រុមហ៊ុនមួយនេះឲ្យបានបន្ទាប់ពីគិតអញ្ចឹងយើងឃើញថានៅក្នុងគណៈពេលនេះអាប៉ែសក់វែងក៏ចាប់ផ្ដើមវាយប្រហារទៅកាន់អាប៉ែហ៊ុនយល់ដើម្បីពជាពេលចំណែកអាប៉ែសក់ខ្លីក៏ចាប់ផ្ដើមប្រើឱកាសមួយនឹងសម្រុកចូលទៅកាន់បន្ទប់ CEO យកតែម្ដងហើយគ្រាន់តែគេចូលម្ដងភ្លាមសន្តិសុខដែលយាមនៅកន្លែងហ្នឹងក៏ត្រូវបានដេកស្អាតផងដែរអាប៉ែសុនយ៉ូដែលជា CEO ដល់ពេលឃើញគិតកោឈរនៅចំពោះមុខរបស់ខ្លួនគេពិតជាមានការភ័យខ្លាចមែនទែនប្រហែលបលឹងហត់ទៅស៊ីបលិតបាត់ទៅហើយយ៉ាងនៅពេលនេះហោះគេសោតមិនចាំពេលយូរនោះទេអាប៉ែសក់ខ្លីក៏ចាប់ផ្ដើមប្រើអាវុធរបស់ខ្លួនស្ទុះទៅសម្លេះអាប៉ែ CEO យកតែម្ដងប៉ុន្តែប្រហែលជាគេមិនបានដឹងទេថានៅក្នុងបន្ទប់មួយហ្នឹងក៏មានមេធំរបស់ហេងវ៉ានម្នាក់ផងដែររពេលនោះយើងឃើញថាអាប៉ែយូសងក៏បានយកកដាប់ដៃរបស់ខ្លួនដែលជាប់ជាមួយនឹងខ្នោះក្តោបបញ្ចូលគ្នាសុទ្ធទៅកាន់កតាក្បាលអាប៉ែម្នាក់នោះលន់សូទៅប៉ាំងបាត់ទៅហើយគេសោតកម្លាំងរបស់អាប៉ែយូសងពិតជាខ្លាំងមែនទែនដែលបណ្ដាលឲ្យអាប៉ែសក់ខ្លីម្នាក់នោះបាត់មាត់សុនឈឹងតែម្ដងចំណែកអាប៉ែ CEO គេបានសម្លឹងទៅកាន់អាប៉ែយូសងប្រៀបដូចជាឃើញទេវតាចង់មកជួយសង្គ្រោះជីវិតរបស់ខ្លួនអញ្ចឹងដែរនិយាយទៅគេជឿជាក់ទៅកាន់អាប៉ែយូសង 100% តែម្ដងនៅក្នុងគណៈពេលនេះហ៎ដែលឡៃបើយើងក៏លេខទៅកាន់អាតាយូជីនគេពិតជាខឹងមែនទែនដោយសារតែអាកូនចៅរបស់គេបានប្រាប់ថានៅក្នុងគណៈពេលហ្នឹងពួកគេមិនអាចទទួលបានសញ្ញាអំពីមនុស្សដែលពួកគេបញ្ជូនទៅទេហើយនេះគឺ 100% តែម្ដងថាពួកគេបរាជ័យនឹងឯងប៉ុន្តែមូលហេតុដែលអាតាយូជីនខឹងគឺដោយសារតែមុននឹងគម្រោងគេដំណើរការគឺគេបានរៀបចំផែនការជាមួយនឹងអាប៉ែយូសងរួចហើយគឺកំឡុងពេលដែលមានភាពអញ្ញែញ៉ៃអាប៉ែយូសងត្រូវតែចាត់ការទីនោះឲ្យរៀបរយប៉ុន្តែនៅពេលនេះអាប៉ែយូសងមិនបានធ្វើអ្វីតាមការសន្យារបស់ពួកគេឡើយដោយនេះវាច្បាស់ខ្លាំងណាស់ថាអាប៉ែយូសងបានក្បត់ទៅកាន់គាត់ដូចគ្នានឹងឯងទេសោតបើយើងក៏លេខទៅកាន់ការប្រយុទ្ធរបស់អាប៉ែសក់វែងរួមជាមួយនឹងអាប៉ែហ៊ុនយ៉លយើងឃើញថាទោះបីជាអាប៉ែសក់វែងមានរបួសច្រើនយ៉ាងណាក៏គេមិនព្រមអនុញ្ញាតឲ្យអាប៉ែហ៊ុនយ៉លចូលទៅជួយសង្គ្រោះ CEO របស់គេបាននោះដែរប៉ុន្តែបើយើងមើលទៅអាប៉ែសក់វែងដូចជាគ្មានកឡោអីមកផែជាមួយនឹងអាប៉ែហ៊ុនយ៉លនោះទេដល់ពេលនោះកំបិតរបស់អាប៉ែហ៊ុនយ៉លក៏បានឆោតទៅកាន់បំពង់ករបស់អាប៉ែសក់វែងលន់សូតែឆ្វាច់បាត់ទៅហើយបន្តមកគេក៏បានស្ទុះទៅយ៉ាងលឿនដើម្បីទៅការពារនៅ CEO ក្រុមហ៊ុនមួយនេះនឹងឯងរដ្ឋបណ្ដាគិតនៅក្នុងចិត្តបណ្ដាបើសិនបើខ្លួនគេមិនអាចការពារទៅកាន់ CEO ក្រុមហ៊ុនបានទេនោះគេក៏គ្មានសិទ្ធិអីក្នុងការរស់នៅបន្តនោះដែរប៉ុន្តែពិតជា surprise មែនទែននៅពេលដែលបើកទ្វារខ្វាច់ឈាមក៏ចាប់ផ្ដើមខ្ទាតពេញមុខរបស់គាត់មូលហេតុក៏ព្រោះតែអាប៉ែយូសងបានកម្ចាត់ទៅកាន់ឃាតករដែលចូលមកសម្លាប់ CEO របស់គេនឹងឯងអាប៉ែយូសងក៏បានញញឹមទៅកាន់អាប៉ែហ៊ុនយ៉លព្រមទាំងនិយាយថាយ៉ាងមិនដែរលោកប្រធានសន្តិសុខនៅពេលនេះតើលោកឯងឃើញនៅថាខ្ញុំពិតជាមានសមត្ថភាពដែលអាចការពារសុវត្ថិភាពទៅកាន់ CEO របស់លោកបានរីឯអាប៉ែសុនយ៉ូដែលជា CEO ក៏បានប្រាប់ទៅកាន់អាប៉ែហ៊ុនយ៉ូផងដែរថាអាប៉ែយូសងអំបញ្ញមិញហ្នឹងគេពិតជាបានការពារមកកាន់ខ្លួនពិតមែនដោយនេះហើយពួកគេមិនបាច់សង្ស័យទៅកាន់អាប៉ែយូសងទៀតទេយ៉ាងណាក៏ដោយក៏វាមិនសំខាន់ដែរអ្វីដែលសំខាន់គឺថាបើសិនហេតុការណ៍មួយនេះមិនមែនជាគម្រោងរបស់អាប៉ែយូសងវាប្រហែលជាគម្រោងរបស់អាតាហ៊ីជីនដែលត្រូវជាពូរបស់ CEO ក្រុមហ៊ុនមួយនេះនឹងឯងគ្រាន់តែលើចឹងភ្លាមអាប៉ែយូសងក៏បានប្រាប់ទៅកាន់ពួកគេផងដែរថាឥឡូវនេះមិនបាច់បារម្ភទេព្រោះគេបានចាត់ការរឿងនេះរួចរាល់ហើយនៅហើយគ្នាយើងបន្ទាប់ពីគេនិយាយរួចយើងក៏លេខទៅកាន់អាតាយូជីនដែលនៅពេលនេះយើងក៏បានឃើញអាតាយូជីនត្រូវបានឃាតករចូលមកសម្លាប់គេដូចគ្នាដែលឃាតករពីរនាក់នោះគ្មានវិណាឆ្ងាយទេគឺជាអាប៉ែយ៉ាងហុយរួមជាមួយនឹងអាប៉ែឈុនហូសានដែលពួកគេទាំងពីរនាក់គឺជា the top នៃ the executive member របស់ហេងវ៉ាហ្នឹងឯងអាតាហ៊ីជីនពិតជាមានកំហឹងមែនទែនដោយសារតែអ្វីគ្រប់យ៉ាងដែលគាត់បានធ្វើតាមពិតទៅគ្រាន់តែជាល្បិចដែលគាត់ចាញ់បោកទៅកាន់អាប៉ែយូសងប៉ុណ្ណោះដូចនេះហើយគាត់នៅពេលហ្នឹងក៏ត្រូវបានស្លាប់ជាស្ថាពរទៅចំណែកអាប៉ែសុនយ៉ូដែលជា CEO ក្រុមហ៊ុនបន្ទាប់ពីបានដឹងថាអាប៉ែយូសងនៅពេលនេះបានសម្លាប់ទៅកាន់អាតាហ៊ីជីនដែលត្រូវជាពូរបស់គាត់គេក៏មានការអន់ចិត្តបន្តិចផងដែរប៉ុន្តែទង្វើដែលអាប៉ែយូសងធ្វើក៏វាត្រូវមួយយ៉ាងដែរក៏ព្រោះតែអាតាហ៊ីជីននេះហើយគឺជាអ្នករៀបចំគម្រោងសម្រាប់ទៅកាន់គាត់នោះ So yeah នៅពេលនេះគម្រោងផែនការនៃការប្រជុំរវាងក្រុមហ៊ុន Hia Chang Group រួមជាមួយនឹង Haywan ត្រូវបានបញ្ចប់ចំណែក Haywan ក៏ត្រូវបានទទួលបានការជ្រោមជ្រែងពីក្រុមហ៊ុន Hia Chang Group ដូចគ្នាប៉ុន្តែបើយើងក៏លេខទៅកាន់អាប៉ែហ៊ុនយ៉ូលគេនៅតែមិនទុកចិត្តទៅកាន់អាប៉ែយូសងដដែលហ្នឹងទោះបីជាដឹងថាអាប៉ែយូសងមិនបានរៀបចំផែនការមួយនេះក៏ដោយចុះហើយបើទោះបីគេត្រូវធ្វើការជាមួយនឹង Haywan ក៏គេនៅតែតាមដានទៅកាន់អាប៉ែយូសងជានិច្ចនៅហើយគ្នាយើងបន្តមកទៀតសាច់រឿងក៏បានប្រាប់មកកាន់អ្នកទស្សនាផងដែរថាអ្វីគ្រប់យ៉ាងទាំងអស់នេះសុទ្ធតែជាគម្រោងរបស់អាប៉ែយូសងទាំងអស់ហ្នឹងទាំងការសម្លាប់ទៅកាន់ឪពុក CEO រួមជាមួយនឹងការជួយសង្គ្រោះគេនៅប្រទេសជប៉ុនរួមជាមួយនឹងគម្រោងខົບខិតជាមួយនឹងអាតាហ៊ីជីនសុទ្ធតែត្រូវបានអាប៉ែយូសងរៀបចំទុកទាំងអស់ដោយនេះហើយវាច្បាស់ខ្លាំងណាស់ថាគោលដៅដែលមកចង់សហការជាមួយនឹងក្រុមហ៊ុន Hia Chang Group មួយនេះមិនមែនត្រឹមតែទទួលបានការ support នោះទេគឺអាប៉ែយូសងមានគម្រោងចង់លើកតបាក់យកក្រុមហ៊ុន Hia Chang Group មួយនេះតែម្ដងអូខេបន្តមកទៀតស្រាប់តែសន្តិសុខម្នាក់បានមកប្រាប់ទៅកាន់អ្នកទាំង3ថានៅក្នុងគណៈពេលនេះពួកគេបានរកឃើញជាមួយនឹងវត្តមានមនុស្ស5នាក់ដែលមិនទាន់ស្គាល់នៅអត្តសញ្ញាណនៅឡើយទេដែលពួកគេទាំងអស់នោះក៏បានចូលមកធ្វើការបង្កភាពចលាចលមកកាន់សន្តិសុខពួកគេផងដែរគាត់ទៅលើចឹងភ្លាមអាប៉ែហ៊ុនយ៉ូលពិតជាមានការស្រឡាំងកាំងមែនទែនក៏ព្រោះតែគេពិតជា
មិនដឹងទេថានៅក្នុងពេលនេះតើមានរឿងអ្វីដែលកំពុងកើតឡើងបន្តទេសោតសាច់រឿងក៏បានកាត់ទៅកាន់បន្ទប់ក្រោមដីដែលនៅពេលនេះប្រនដងក៏ត្រូវបានសន្តិសុខដែលនៅកន្លែងហ្នឹងចាប់មកឃុំខ្លួនបានសម្រេចផងដែរហើយពួកគេក៏ថែមទាំងធ្វើការវិដំច្រំធាក់សួរចម្លើយទៅកាន់ប្រនដងថាពួកគេទាំងអស់ដែលមានវត្តមាននៅកន្លែងហ្នឹងជាមនុស្សរបស់អ្នកណាហើយពួកគេចូលមកក្នុងបរិវេណផ្ទះសម្ងាត់មួយនេះបានដោយរបៀបណាទៅប៉ុន្តែទោះបីស្ថិតនៅក្នុងស្ថានភាពបែបនេះក្តីក៏ប្រនដងមិនព្រមហាមាត់និយាយការពិតឡើយដែលជាហេតុធ្វើឲ្យសន្តិសុខដែលធ្វើការសួរចម្លើយទៅកាន់គេក៏បានយកមិត្តភ័ក្តិទាំង5នាក់ទៀតដែលពួកគេកំពុងរៀបចំចាប់នឹងមកគំរាមប្រនដងបន្តបើសិនគេមិនព្រមប្រាប់ការពិតនោះមិត្តភ័ក្តិរបស់ប្រនដងប្រកាសជាស្លាប់តៃស្មឹកនៅក្នុងថ្ងៃនឹងមិនខានឡើយទេសោតប្រនដងពិតជាមានការស្លុតចិត្តមែនទែននៅពេលដែលបានដឹងថាចង់បញ្ចប់នៃជីវិតរបស់គេរួមជាមួយមិត្តភ័ក្តិទាំង5នាក់ទៀតត្រូវបានបញ្ចប់នៅក្នុងថ្ងៃនេះហើយអនុស្សាវរីយ៍ទាំងឡាយដែលគេតែងតែរស់នៅជាមួយក្រុមដាជនក៏កំពុងហូរចូលទៅក្នុងគំនិតរបស់ប្រនដងដូចគ្នាដែលជាហេតុធ្វើឲ្យទឹកភ្នែករបស់គាត់ចាប់ផ្ដើមស្រក់ទាំងមិនដឹងខ្លួនតាមពិតទៅប្រនដងពិតជាខ្លាចស្លាប់មែនទែនប៉ុន្តែគាត់ពិតជាមិនអាចបង្ហើបនិងអាចកំបាំងប្រាប់ទៅកាន់សន្តិសុខពីអ្នកនោះបាននោះទេបើទោះបីជាគេបានដឹងថានៅក្នុងពេលបន្តិចទៀតជីវិតរបស់គេនឹងត្រូវស្លាប់ក៏ដោយចោះចំណែកសន្តិសុខដែលកំពុងសួរចម្លើយគេពិតជាមានការខឹងមែនទែនដល់ដំណាក់កាលនេះទៅហើយប្រនដងនៅតែមករឿងទៀតដែលជាហេតុបណ្ដាលឲ្យគេចាប់ផ្ដើមដកកំបិតមកបំរុងនឹងធ្វើការចាក់សម្លាប់ទៅកាន់ប្រនដងយកតែម្ដងតែថារពេញនោះប្រហែលជាបនរបស់ប្រនដងនៅមិនទាន់អស់វាបន្ទប់ក៏ចាប់ផ្ដើមរបើកឡើងសន្តិសុខទាំងពីរនាក់នោះនៅពេលឃើញចឹងពិតជាមានការភ្ញាក់ផ្អើលមែនទែនវត្តមានរបស់ប្រវត្តិឆាក៏ចាប់ផ្ដើមបង្ហាញខ្លួនរួមជាមួយនឹងស្នាមញញឹមដែលពោពេញទៅដោយស្នាមឈាមពាសពេញរាងកាយហើយបើទោះបីជាដៃរបស់គាត់កំពុងតែជាប់ខ្នោះក៏មិនអាចរារាំងនៅអ្វីដែលគាត់ចង់ធ្វើបានដែរនៅក្នុងគណៈពេលហ្នឹងគាត់ពិតជាចូលចិត្តទៅកាន់ប្រនដងខ្លាំងមែនទែនក៏ព្រោះតែគេពិតជាមាត់រឹងទោះបីជាខ្លួនត្រូវស្លាប់ក៏មិនព្រមនិយាយការពិតក្នុងការជួយសង្គ្រោះខ្លួនឯងដែរដែលចរិតមួយនឹងហើយគឺជាចរិតដែលប្រវត្តិឆាងពេញចិត្តយ៉ាងខ្លាំងតែបើមើលទៅកាន់ប្រនដងវិញគឺថាគាំងតែម្ដងបន្តមកទៀតប្រវត្តិឆាងក៏ចាប់ដើរធ្វើជានិយាយដោយធ្វើជាសុំទៅកាន់សន្តិសុខពីរនាក់នោះឲ្យយកសោមកដោះលែងខ្នោះដៃរបស់គាត់ក៏ព្រោះតែនៅក្នុងគណៈពេលហ្នឹងប្រធានក្រុមហ៊ុនហ៊ីយ៉ូឆាងបានយកព្រមធ្វើកិច្ចសន្យា support ទៅកាន់ក្រុមហេវ៉ានរួចទៅហើយលើបែបនេះសន្តិសុខពីរនាក់នោះចាប់ដើមឆ្ងល់បដ ாய் ប៉ុន្តែពួកគេក៏មិនបានបកកាយអ្វីដែរក៏ចាប់ដើមយកសោមកដោះខ្នោះដៃឲ្យប្រវត្តិឆាងនៅវិនាទីមួយនោះសន្តិសុខម្នាក់ទៀតក៏ចាប់ដើមឆ្ងល់ក៏ព្រោះតែគេបានឃើញឈាមជាច្រើនស្ថិតនៅលើដងខ្លួនប្រវត្តិឆាងដោយនេះសន្តិសុខពីរនាក់នោះក៏ចាប់ដើមសង្ស័យបដ ாய் រីឯប្រវត្តិឆាងគឺដូច្នេះក៏ចាប់ដើមញញឹមឡើងដែលជាហេតុធ្វើឲ្យពួកគេចាប់ដើមដកកបិតទាំងគូហក់មកវិបហាប្រវត្តិឆាងយកតែម្ដងប៉ុន្តែសន្តិសុខពីរនាក់នោះពិតជាសោយធំមែនទែនក៏ព្រោះតែមនុស្សដែលឈរនៅចំពោះមុខរបស់គេមិនមែនចំនួនធម្មតាឡើយដោយនេះប្រវត្តិឆាងរបស់យើងក៏ចាប់ដើមតដៃទៅកាន់គេវិញដូចគ្នាផងដែរនៅហើយដោយអ្វីដែលគ្នាយើងកំពុងឃើញត្រឹមតែមួយប្រពេចភ្នែកប៉ុណ្ណោះសន្តិសុខពីរនាក់នោះក៏ត្រូវបានដួលសន្លប់ជាស្ថាពរខណៈដែលប្រនដងក៏ចាប់ដើមញញឹមឡើងក៏ព្រោះតែប្រវត្តិឆាពិតជាមកចំពេលល្អមែនទែនបន្តមកទៀតពួកគេទាំងពីរក៏ចាប់ដើមអង្គុយនិយាយពិភាក្សាគ្នាប្រវត្តិឆាបានប្រាប់ទៅកាន់ប្រនដងថាដោយសារតែនៅក្នុងគណៈពេលហ្នឹងមានជនទី3បានលុកដៃចូលហើយនេះគម្រោងការរបស់គេប្រហែលជាត្រូវបានកែប្រែបន្តិចផងដែរហើយតាមរយៈភាពចលាចលអំបញ្ញមិញហ្នឹងក្រុមសន្តិសុខជាច្រើនក៏ត្រូវបានមកការពារសុវត្ថិភាពទៅកាន់ម្ចាស់ក្រុមហ៊ុន CEO នោះដូចគ្នាដែលចំនួនរបស់សន្តិសុខជាច្រើននោះមិនអាចឲ្យក្រុមរបស់ដាជនដែលមានគម្រោងទៅសម្លាប់អបយុសងចូលទៅទីនោះបានទេគ្រាន់តែលើចឹងភ្លាមប្រដងពិតជាមានការកែមែនទែនដែលហេតុថាការលះបង់ធ្វើជំនួយបញ្ឆោតគឺអត់មានប្រយោជន៍សម្បីតែបន្តិចថែមទាំងត្រូវបានឲ្យពួកសន្តិសុខទាំងអស់នោះចាប់ផ្ដើមពង្រឹងនៅការការពារថែមទៀតតែយ៉ាងណាក៏ដោយក៏ប្រដងនៅតែទទូចសួរទៅកាន់ប្រវត្តិឆានដដែលថានៅក្នុងគណៈពេលហ្នឹងពួកគេគួរតែធ្វើអ្វីបន្តទៅលើដូចនេះប្រវត្តិឆានក៏ចាប់ផ្ដើមញញឹមឡើងមូលហេតុក៏ព្រោះតែផែនការរបស់គាត់បានមកដល់ចំណុចនេះទៅហើយពួកគេទាំងអស់គ្នាមិនអាចបកក្រោយបាននោះទេបន្ទាប់មកប្រវត្តិឆានក៏ចាប់ផ្ដើមងើបឈរកាន់កាំបិតរបស់ខ្លួនបបួលប្រដងចាក់ចេញពីបន្ទប់មួយនេះយកតែម្ដងដែលបន្សល់ទុកត្រឹមនៅចម្ងល់មួយចំនួនឲ្យអ្នកទស្សនាឆ្ងល់តែប៉ុណ្ណោះហើយនេះហើយគ្នាយើងចាំមើលបន្តទៀតថាតើប្រវត្តិឆាមានកម្រងចង់ធ្វើអីឥឡូវនេះកាត់ទៅកាន់បន្ទប់ប្រជុំរបស់ CEO នៅវិញសន្តិសុខម្នាក់ក៏បានរាយការណ៍ពីហេតុការណ៍គ្រប់យ៉ាងដែលបានឃើញវត្តមានរបស់មនុស្សមួយក្រុមដែលមិនស្គាល់អត្តសញ្ញាណចូលលុកលុយមកកាន់ផ្ទះសម្ងាត់មួយនេះដូចគ្នាអាប៉ែហ៊ុនយ៉លដល់ពេលលឺអញ្ចឹងគេពិតជាមានការភ្ញាក់ផ្អើលមែនទែនខណៈដែលអាប៉ែយូសងក៏បានសុំទៅកាន់អាប៉ែហ៊ុនយ៉លថាគួរណាតែឲ្យកម្លាំងសន្តិសុខមកកាន់គេខ្លះដើម្បីខ្លួនយកកម្លាំងទាំងអស់នោះទៅកំចាត់ពួកមនុស្សដែលចង់ធ្វើឃាតទៅកាន់ CEO ក្រុមហ៊ុនមួយនេះណាមួយរូគេឥឡូវក៏បានខ្លាចជាដៃគូរបស់ក្រុមហ៊ុនហ៊ីឆាងក្រុមមួយនេះដូចគ្នាហើយនេះគេចង់បង្ហាញថាខ្លួនពិតជាមានសមត្ថភាពដែលអាចការពារទៅកាន់ CEO មួយនេះបានមួយសន្ទុះក្រោយយើងក៏បានឃើញអាប៉ែយូសងបាននាំជាមួយនឹងកម្លាំងសន្តិសុខមួយក្រុមដើរសម្ដៅទៅកំចាត់ក្រុមមនុស្សដែលមិនទាន់ស្គាល់អត្តសញ្ញាណមួយនោះដូចគ្នាដែលនៅក្នុងគណៈពេលហ្នឹងអាប៉ែយូសងពិតជាសប្បាយចិត្តមែនទែនក៏ព្រោះតែកម្លាំងសន្តិសុខមួយនេះហើយដែលគេចង់បានមកកាន់នៅក្នុងដៃហើយថ្ងៃក្រោយគេនឹងលើកតបាក់យកក្រុម
ហ៊ុនហ៊ីឆាងគ្រប់មួយនេះចំណែកឯកងកម្លាំងសន្តិសុខទាំងអស់ក៏គេធ្វើការលើកទៅវាក់យកមកទុកនៅក្នុងដៃដូចគ្នាផងដែរប៉ុន្តែនៅក្នុងគណៈពេលហ្នឹងក្រុមសន្តិសុខទាំងអស់ក៏ចាប់ផ្ដើមទទួលបាននៅដំណឹងដ៏សែនភ្ញាក់ផ្អើលមួយក៏ព្រោះតែនៅក្នុងគណៈពេលហ្នឹងបន្ទប់សម្ងាត់របស់អបិ CEO ក៏ត្រូវបានភ្លើងឆេះហើយយើងក៏បានឃើញវត្តមានរបស់ប្រនដងកំពុងធ្វើការរត់ទាំងដៃកំពុងបីទៅកាន់ម្ចាស់ក្រុមហ៊ុនហ៊ីឆាងគ្រប់មួយនេះដូចគ្នាទាសោតអបិហ៊ុនយុលដែលជាប្រធានសន្តិសុខក៏ចាប់ផ្ដើមប្រកាសប្រាប់ឲ្យក្រុមសន្តិសុខរបស់ពួកគេទាំងអស់ធ្វើយ៉ាងណាត្រូវតែការពារទៅកាន់ម្ចាស់ CEO ពួកគេបានលើបែបហ្នឹងហើយក្រុមសន្តិសុខទាំងឡាយដែលបានស្ដាប់ឮនៅព័ត៌មានមួយហ្នឹងក៏ចាប់ផ្ដើមរត់ចាយជើងគ្នាទៅតាមស្វែងរក CEO របស់ពួកគេតែម្ដងទៅដោយឡែកអបិយុសងនៅពេលហ្នឹងគេចាប់ផ្ដើមមូម៉ៅបតាទៅហើយដោយសារតែមកដល់ដំណាក់កាលនេះគេនៅមិនទាន់ដឹងនៅឡើយទេថាជនទី3ដែលកំពុងបង្ករឿងនោះគឺជានរណាហើយនៅពេលដែលគេកំពុងឈរឆ្ងល់សក់ស្រាប់តែមនុស្សដែលនៅពីក្រោយខ្នងនៅហេតុការណ៍មួយហ្នឹងក៏ចាប់ដើមបង្ហាញខ្លួនព្រមជាមួយនឹងកំបិតសម្រុកមកវិបហាអបិយុសងពីក្រោយខ្នងលន់សូតែឆ្វាច់បាត់ទៅហើយទេសោតដោយអ្វីដែលគ្នាយើងកំពុងឃើញមិញនេះអញ្ចឹងកំបិតដែលប្រវូឆាងកាន់នៅក្នុងដៃបានឆោតទៅកាន់កញ្ចឹងករបស់អបិយុសងបានសម្រេចផងដែរដល់ពេលឃើញស្ដែងអញ្ចឹងទៅអបិយុសងបានដឹងថារឿងគ្រប់យ៉ាងទាំងអស់នេះសុទ្ធតែជាថ្វីដៃរបស់ប្រវូឆាងទាំងអស់ហ្នឹងហើយគេក៏ចាប់ដើមនិយាយទៅកាន់ប្រវូឆាងជាលើកចុងក្រោយថាយល់អស់គួរតែដោះលែងនៅអបិ CEO ត្រឡប់មកវិញនិងចូលរួមជាមួយនឹងក្រុមហេវ៉ានដោយដើមនោះគេនឹងធ្វើជាផ្លេចនៅហេតុការណ៍ដែលកើតឡើងនៅថ្ងៃនេះប៉ុន្តែបើយើងក៏លេចទៅកាន់ប្រវូឆាងដល់ពេលលឺអញ្ចឹងគាត់ក៏ចាប់ដើមសើចឡើងនិងបានប្រាប់ទៅកាន់អបិយុសងវិញថាឆើឲ្យយើងសុំទោសផងចុះក៏ព្រោះតែយើងពិតជាមិនអាចទៅចូលរួមជាមួយមនុស្សដែលកំពុងនឹងឈិតស្លាប់នោះទេនៅហើយគ្នាយើងគាត់ទៅលឺអញ្ចឹងអបិយុសងគឺថាឆេះដងបដ យដោយនេះគ្នាយើងត្រៀមទៅឈុតឆាកស៊ីសាច់ហត់ជាបង្គាប់ឆ្អឹងនៅកើតឡើងក្នុងពេលបន្តិចទៀតនេះនៅពេលនោះសាច់រឿងក៏បានកាត់ទៅកាន់ប្រមាណនាទីមុននេះបន្តិចគឺចង់ពេលដែលប្រវត្តិឆាងបាននិយាយគម្រោងផែនការបន្ទាប់ប្រាប់ទៅកាន់ប្រនដងឲ្យបានដឹងនៅក្នុងគណៈពេលនេះគាត់ចង់ឲ្យប្រនដងទៅធ្វើការចាប់ចម្រិតអបិ CEO របស់ក្រុមហ៊ុនមួយនេះដើម្បីបង្កជាភាពចលាចលដោយនេះហើយក្រុមសន្តិសុខទាំងអស់ប្រកាសជាមានគោលដៅតែម្យ៉ាងទេគឺព្យាយាមជួយទៅកាន់អបិ CEO មួយនោះត្រឡប់មកវិញដោយនេះរឿងអ្វីផ្សេងក៏គេមិនខ្ចីខ្វល់ឬសំបីតែអបិយុសងក៏ពួកគេមិនរវីរវល់នោះដែរដោយនេះអបិយុសងប្រកាសជានៅម្នាក់ឯងហើយគ្មានពីណាគេមកការពារសុវត្ថិភាពជូនទៅកាន់អបិយុសងទៀតទេដោយនេះគាត់នឹងជ្រៀតយកឱកាសមួយហ្នឹងទៅសម្លាប់អបិយុសងចោលតែម្ដងប៉ុន្តែវាក៏តម្រូវឲ្យប្រនដងបន្ថយជីវិតបន្តិចដែរចំពោះប្រនដងគេក៏បានបែកខ្សែរវៃដូចគ្នាទោះបីជាដឹងថាផែនការដែលរៀបចំនៅក្នុងពេលនេះវាអាចបណ្ដាលឲ្យគេស្លាប់ក៏ដោយចោះមួយសន្ទុះក្រោយមកប្រនដងក៏ចាប់ដើមធ្វើដំណើរទៅកាន់ដំបូលនៃបន្ទប់សម្ងាត់មួយនោះហើយមូលហេតុដែលគ្មានអ្នកណាចាប់អារម្មណ៍ជាមួយនឹងប្រនដងក៏ព្រោះតែនៅកន្លែងហ្នឹងគឺជាកន្លែងពិសេសដែលមិនមានកាមេរ៉ាសុវត្ថិភាពហើយប្រវត្តិឆានបានដឹងនៅពេលដែលគាត់បានមើលផែនទីនៃផ្ទះសម្ងាត់មួយនេះនឹងឯងបន្ទាប់មកប្រនដងក៏ចាប់ដើមទម្លាក់នៅក្របបែក flash រួមជាមួយនឹងក្របបែកផ្សេងដែលបង្កើតបានជាពន្លឺភ្លឺចាំងចែងពីពេញបន្ទប់មួយនេះយកតែម្ដងហើយនេះហើយអបិហ៊ុនយ៉ូដែលជាអ្នកការពារ CEO មួយនោះក៏ត្រូវតែយកដៃមកបិទបាំងភ្នែករបស់ខ្លួនឯងបន្តិចដូចគ្នាក្រោយមកទើបគេបានដឹងថាប្រធានក្រុមហ៊ុនរបស់គេត្រូវបានមនុស្សចាប់យកទៅបាត់រួចជាស្រេចហើយនេះហើយទើបគេបញ្ជាឲ្យសន្តិសុខរបស់ខ្លួនទាំងអស់ធ្វើការដេញចាប់ទៅកាន់មនុស្សចម្លែកម្នាក់នោះភ្លាមតែម្ដងក្រោយមកសាច់រឿងរបស់យើងក៏បានត្រឡប់ពេលវេលាទៅកាន់រយៈពេល1ឆ្នាំមុនបន្តិចគឺបន្ទាប់ពីហេតុការណ៍លបងចៅហាន់ជេត្រូវបានស្លាប់នៅពេលនោះយើងក៏បានឃើញវត្តមានរបស់ប្រវត្តិឆាងបានមកអើតមើលធាតុរបស់លបងចៅហាន់ជេផងដែរនៅក្នុងគំនិតរបស់គាត់នៅពេលនោះគិតថាវត្តមានត្រឹមតែចៅហាន់ជេម្នាក់ប្រហែលជាអាចកំចាត់ទៅកាន់អបិយុសងបានហើយប៉ុន្តែតាណាទៅដឹងទៅថាព្រមលិខិតចូលចិត្តលេខសោជាមួយនឹងមនុស្សខ្លាំងណាស់តែថាគាត់កាលនោះពិតជារំពឹងខ្ពស់ពេកហើយទៅកាន់លបងចៅហាន់ជេហើយបន្ទាប់ពីគាត់ស្លាប់បាត់ប្រហែលជាគ្មានមនុស្សណាដែលហ៊ានប្រឆាំងជាមួយនឹងអបិយុសងទៀតទេមួយសន្ទុះក្រោយមកយើងក៏បានឃើញវត្តមានរបស់ដាជនបានចូលមកអើតលបងចៅហាន់ជេរបស់គេដូចគ្នាដែលនៅកាលនោះដាជនពិតជាមានការឈឺចាប់មែនទែនហើយគេក៏បានសន្យាជាមួយនឹងលបងចៅហាន់ជេថារកគេនឹងខ្លាចជាមនុស្សដ៏រឹងមាំហើយនឹងត្រឡប់ទៅសងសឹកឲ្យលបងចៅហាន់ជេវិញទាសោតាមរយៈពេលសម្ដីនិងឆន្ទៈរបស់គេនៅពេលនោះបានបណ្ដាលឲ្យប្រវត្តិឆានដែលពូនស្ដាប់នៅពីក្រោយខ្នងក៏ចាប់ដើមញញឹមឡើងមូលហេតុក៏ព្រោះតែនៅក្នុងគណៈពេលនេះគាត់បានរកឃើញមនុស្សដែលអាចកំចាត់ទៅកាន់អបិយុសងបានហើយនៅហើយគ្នាយើងបន្ទាប់ពីអ្នកនិពន្ធបានរំលឹកអតីតកាលបន្តិចមកសាច់រឿងក៏បានត្រឡប់ពេលវេលាមកកាន់បច្ចុប្បន្នវិញដែលនៅក្នុងគណៈពេលនេះអបិយុសងបានប្រឈមមុខជាមួយនឹងប្រវត្តិឆានមួយទល់នឹងមួយតែម្ដងអបិយុសងបាននិយាយទាំងស្នាមញញឹមថាមិននឹកស្មានសោះថាចង់ក្រោយមនុស្សដែលក្បត់ជើងគឺជាឯងរីឯប្រវត្តិឆានក៏បានឆ្លើយតបទៅវិញតាមពិតទៅយើងទ្រាំជាមួយនឹងឯងយូរហើយក៏រងចាំថ្ងៃដ៏ពិសេសក្នុងការសម្លាប់ឯងមកដល់ដូចគ្នាបន្ទាប់ពីនិយាយរួចប្រវត្តិឆានរបស់យើងក៏ចាប់ផ្ដើមបោះពួយជើកូនកបិតរបស់ខ្លួនទៅវាយប្រហារកតាមកអបិយុសងយកតែម្ដងប៉ុន្តែក៏ត្រូវបានអបិយុសងទីកូនកប
បិទពីហោប៉ៅមកតបតល់ជាមួយនឹងគាត់ដូចគ្នាដល់ពេលឃើញចឹងគ្នាយើងប្រកាសជាឆ្ងល់ហើយថាមុននេះអាប៉ែយូសងដូចជាត្រូវមកកបិទចំពងកយតាមិនក៏វាមិនតៃស្មឹងមូលហេតុក៏ព្រោះតែរបស់គេមុតអត់សូវជ្រៅនឹងឯងអូខេត្រឡប់មកវិញយើងឃើញថាល្បឿនកបិតរបស់ប្រវោឆាក៏នៅតែបន្តបបពួយអត់ឈប់ឈរខណៈដែលអាប៉ែយូសងក៏នៅតែបន្តកិច្ចបានដូចគ្នានៅក្នុងវិនាទីមួយនោះប្រវោឆាក៏បានមើលឃើញចំណុចខ្សោយដែលមាននៅលើដងខ្លួនអាប៉ែយូសងផងដែរដោយនេះមិនចាំយូរនៅតែខាត់ពេលនោះទេប្រវោឆារបស់យើងក៏ចាប់ផ្ដើមស្ទុះទៅបន្តទៀតក៏ប៉ុន្តែលើកនេះវាមិនដូចអ្វីដែលគាត់បានគិតនោះទេនឹងហើយដែលអ្វីដែលគ្នាយើងកំពុងឃើញគំនិតដែលគាត់គិតទៅកាន់អាប៉ែយូសងវាមិនដំណើរការនោះឡើយហើយអាប៉ែយូសងថែមទាំងអាច counter ទៅកាន់គាត់វិញបានយ៉ាងរហ័សដូចគ្នាហើយបើមើលទៅល្បឿនកបិតរបស់អាប៉ែយូសងគឺពិតជាលឿនមិនធម្មតានោះទេដែលបណ្ដាលឲ្យប្រវោឆារបស់យើងមិនអាចគេចតាន់ឡើយរហូតមកដល់គាត់ខ្ទាតប៉ើងធ្លីទៅកាន់បន្ទប់ម្ខាងទៀតឯណោះបន្តមកអាប៉ែយូសងក៏បានដើរសន្សំមកកាន់ប្រវោឆាបន្តទៀតដោយនិយាយទៅកាន់គាត់ថាសត្វឆ្កែដែលព្យាយាមខំម្ចាស់របស់វាលទ្ធផលចុងក្រោយនឹងត្រូវម្ចាស់ខ្លួនសម្លេះចោលហ្នឹងឯងអូខេបន្ទាប់ពីនិយាយរួចអាប៉ែយូសងក៏ចាប់ដើមទាញក្បាលរបស់ខ្លួនស្ទុះវិវាហាទៅកាន់ប្រវោឆាដើម្បីបង្ហើយកិច្ចប៉ុន្តែរំពេចនោះប្រវោឆារបស់យើងក៏ចាប់ដើមញញឹមឡើងព្រមទាំងបានឆ្លើយទៅកាន់អាប៉ែយូសងវិញថាឈើណែឯងក៏ភ្លេចសោះថាមិនមែនមានតែយើងទេដែលចង់សម្លាប់ឯងនោះដឹងខ្លួនផងទៅវើយអាល្ងងនៅហើយគ្នាយើងបន្ទាប់ពីគាត់និយាយរួចស្រាប់តែនៅពេលនេះយើងក៏បានឃើញវត្តមានប្រូយស៊ូធ្វើការយារន្ទះជើងរបស់ខ្លួនសុទ្ធទៅកាន់កតាខ្នងអាប៉ែយូសងក៏សោទៅប៉ាំងផងដែរបាទមិនតែប៉ុណ្ណោះយើងក៏បានឃើញវត្តមានសមាជិកដាជនជាច្រើនអ្នកទៀតកំពុងធ្វើការឡោមព័ទ្ធទៅកាន់អាប៉ែយូសងដូចគ្នាអាប៉ែយូសងឃើញចឹងពិតជាមានការភ្ញាក់ផ្អើលមែនទែនខណៈដែរវត្តមានរបស់ដាជនបានដើរចូលមកព្រមជាមួយនឹងពាក្យស្វាគមន៍ទៅកាន់អាប៉ែយូសងថានៅទីបំផុតថ្ងៃចុងក្រោយរបស់ឯងបានមកដល់ទីបញ្ចប់ហើយសេនយូសងអេយ៉ូយ៉ាងមិនដែរអ្នកនរគ្នាឡមើលដល់ភាពមួយហ្នឹងទីបំផុតថ្ងៃដែរទូឯងរបស់យើងបានរងចាំរយៈពេល1ឆ្នាំមកនេះវាក៏ធ្វើដំណើរមកដល់បានសម្រេចប៉ុន្តែជោគជ័យឬមិនជោគជ័យយើងមិនទាន់ដឹងនោះទេហើយវាសនារបស់អប៉ែយូសងទៅជាយ៉ាងណាក៏យើងមិនទាន់ដឹងនោះដែរដោយនេះមានតែរងចាំទស្សនានៅភាគក្រោយជាចុងក្រោយ admin ក៏សូមអរគុណទៅកាន់គ្នាយើងដែលបានទស្សនាតាមវីដេអូរហូតដល់ចប់ហើយបើចង់ប៉ាកាហ្វេ admin អាចប៉ាបានណាចំណែកឯពេលនេះវេលានេះខ្ញុំបាទកាយបាយបាយ